ដែលយើងជួបសន្យាថារក្សាសាងសង់គ្រួសារពោពេញក្តីសង្ឃឹមថាឆ្លងកាត់ទុក្ខលំបាកកាន់ដៃគ្នាមិនរុញរាមិននឹកស្មានថាថ្ងៃនេះត្រូវបែកគ្នាពាក្យថាប្តីប្រពន្ធមិនមែនងាយស្រួលទេមានយំមានសោកមានទុក្ខរាល់ពេលវេលាបើមានការអត់ធ្មត់នឹងយោគយល់គ្នាគ្រួសារមួយនេះប្រហែលមិនបែកគ្នាគ្មានអ្នកណាចង់បាត់បង់នោះស្រឡាញ់គ្មានអ្នកណាចង់ឃើញកូនរស់ឯកាគ្មានអ្នកណាចង់ឲ្យផ្ទះស្ងាត់សូន្យាតែព្រោះជោគវាសនាបំបែកទាំងពីរគ្នាគ្មានអ្នកណាចង់បែកបាក់គ្រួសារគ្មានអ្នកណាចង់បាត់បង់ស្នេហាទឹកភ្នែកហូរពេលក្រឡេកមើលគូនញញឹមមកបេះដូងឈឺចាប់ព្រោះលែងមានគ្រួសារដូចមុនបើអាចធ្វើក្រោយនឹងកាយគ្រប់យ៉ាងមិនឲ្យពាក្យខឹងបំផ្លាញក្តីស្រឡាញ់ថ្ងៃនេះសល់តែរូបថតនឹងការចងចាំឈឺចាប់រាល់យប់ពេលនឹករឿងថ្ងៃមុនបើអ្នកកំពុងមានគ្រួសារសូមថែរក្សាឲ្យបានល្អកុំឲ្យថ្ងៃមួយស្ដាយក្រោយឲ្យខ្ញុំពេលបាត់បង់ហើយទើបដឹងថាមានតម្លៃតែគ្រប់យ៉ាងមិនអាចវិលត្រឡប់វិញគ្មានអ្នកណាចង់បែកបាក់គ្រួសារពាក្យមួយនេះពិតណាស់សម្រាប់មនុស្សគ្រប់គ្នាបាននៅស្រឡាញ់គ្នាសូមកុំបោះបង់ងាយใจដែរព្រោះគ្រួសារល្អមួយមានតម្លៃជាងអ្វី